ចុងក្រោយបងប្អូនណាថ្ងៃនេះថ្ងៃចុងក្រោយចង់សល់25ដុល្លារក្នុង free ដឹកជញ្ជូន25ខែក្រុងតោះសម្រាប់បងប្អូននៅភ្នំពេញតម្លាក់លេខទូរស័ព្ទក្នុងការ live នោះក៏បាន chat ចូល page ក៏បានដែរតែសម្រាប់បងប្អូននៅក្នុងខេត្តនៅតាមបណ្ដាខេត្ត chat ចូល Facebook ដែលខ្ញុំកំពុងត live ហ្នឹងមកមានក្រុមការងារខ្ញុំគាត់នឹងប្រាប់ពីរបៀបវេលុយជៀសវាងកុំឲ្យវេលុយខុសណាតោះពណ៌អាវជូតសាហាវថ្ងៃឡើដាក់ឲ្យថ្ងៃចុងក្រោយដាក់ឲ្យណាណីមើលអានេះលៀបមិនបងតោះ OK សម្រាប់ night cream នេះណាជប់ឡើងមុនចូលគេងបងប្អូនលាបមុខឲ្យស្អាតលាងមុខលាងមុខឲ្យស្អាតជាមួយ foam ជាមួយសាប៊ូដែលបងប្អូនប្រើរាល់ថ្ងៃហើយយើងលាបលើផ្ទៃមុខយើងតិចតិចល្មមល្មមថ្នាំថ្នាំមកដែរពីព្រោះផលិតផលខ្ញុំនេះគឺមានសារជាតិចិញ្ចឹមគ្រប់គ្រាន់មិនបាច់ពោកមិនបាច់ទៅដាក់ឲ្យពេញមុខឆាប់ស្អាតអត់ទេ no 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 បងប្អូនលាបតែតិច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 ចង់បានស្បែកមុខនេះសមកដលងនេះខ្ញុំហ្នឹងហ៎បាទនេះតែស្បែកមុខខ្ញុំណាគឺខ្ញុំប្រើរយៈពេលជិតមួយឆ្នាំហើយដោយសារអីដោយសារខ្ញុំធ្វើតេស្តខ្ញុំធ្វើតេស្តផលិតផលនេះជិតមួយឆ្នាំហើយទើបខ្ញុំសម្រេចចិត្តយកមកលក់អញ្ចឹងស្បែកមុខខ្ញុំគឺបែបនេះបាទតែមុនខ្ញុំប្រើអាហ្នឹងណាស្បែកមុខខ្ញុំបានប៉ុណ្្នឹងឯងស្បែកមុខខ្ញុំបានប៉ុណ្្នឹងឯងបងប្អូនតោះសម្រាប់ promotion ចាប់តែថ្ងៃហ្នឹងឯងគឺពី promotion ចាប់ថ្ងៃហ្នឹងណាបងប្អូនណាមួយឈុត30ដុល្លារចុះសល់25 free សេវាដឹកជញ្ជូន25ខែក្រុងអញ្ចឹងដល់ថ្ងៃស្អែកបើបងប្អូនចង់ទិញគឺ30ដុល្លារណា30ដុល្លារពេញថ្លៃហើយនឹងសេវាដឹកជញ្ជូនគិតតាមចិត្តឆ្ងាយ OK បងប្រកាសនិយាយណាស់ឡើយហ្វឹកហាត់អូនហ្វឹកហាត់ហ្វឹកហាត់តម្រាំបានប៉ុណ្ណឹងទៅនិយាយមកកញ្ចក់ម្នាក់ឯងដូចមានឈួតដែរចូលដល់វែងហ្នឹងបង OK សម្រាប់ដបវែងចាំមកណាសម្រាប់ដបវែងនេះគឺ sun block sun block បានន័យថាជាឡេការពារកម្ដៅថ្ងៃអឺបងពុកម៉ែបងប្អូនទាំងអស់គ្នាតាព្រលឹមឡើងក្រោកពីគេមកលោកលាងមុខជាមួយ foam ឬសាប៊ូយើងឲ្យស្អាតហ្នឹងទៅជាទូទៅធម្មតាដូចរាល់ថ្ងៃហ្នឹងទៅបន្ទាប់មកយើងលាប sun block នេះណាលាប sun block នេះលើលើផ្ទៃមុខយើងលាបប្រហែលសំរបមកពីព្រោះវាជាសាច់ឡេសុតអញ្ចឹងពេលដែលលាបចូលមុខទៅវាអត់មានសសព្រុសទេអត់មានដូចផាត់ម្សៅទេអត់មានកអត់មានបតាទាំងអស់គឺលាបចូលស្បែកទៅគឺ smooth ល្អសាច់មុខយើងធម្មតាដដែលគ្រាន់តែវា smooth មានសំណើមណាពេលដែលយើងលាបហើយនេះ sun block ហ្នឹងណាអញ្ចឹងប្រើបានទាំងប្រុសទាំងស្រីបញ្ជាក់មួយទៀតបងប្អូនព្រោះច្រឡំឃើញខ្ញុំមនុស្សប្រុសលក់ហើយខ្ញុំលក់ឈុតឈុតមុខអញ្ចឹងហើយឃើញវាខ្មៅខ្មៅអញ្ចឹងវានេះការវាខ្ចប់ពណ៌ខ្មៅហើយរបៀបស្តង់ដាអញ្ចឹងទៅតាមលក់សម្រាប់មនុស្សប្រុសអត់ទេគឺប្រើបានទាំងប្រុសទាំងស្រីពីព្រោះក្រុមគ្រួសារខ្ញុំម៉ាក់ខ្ញុំប្អូនខ្ញុំមីងខ្ញុំអ៊ំខ្ញុំគឺប្រើទាំងអស់បាទគឺខ្ញុំសាកល្បងធ្វើតេស្តសម្រាប់បងប្អូនពូជម្បោខ្ញុំគឺតេស្តបែរចូលជា4 5ខែចិត្តកន្លះឆ្នាំតែបើខ្លួនខ្ញុំខ្ញុំតេស្តជិត1ឆ្នាំតែបើខ្ញុំចាយចាយដល់បងប្អូនឬក៏មិត្តភក្តិអ្នកស្គាល់គ្នាតតគាត់ប្រើគឺប្រហែលជាបាន5 6ខែកន្លះឆ្នាំតោះអញ្ចឹងពេលដែលបងប្អូនលាប sun block នេះហើយចូលមុខស្អាតហើយបងប្អូនអាចដើរហាត់ដើរចេញទៅខាងក្រៅការពារទាំងពន្លឺថ្ងៃពន្លឺថ្ងៃមាន UVA UVB នេះនេះគឺការពារបានគ្រប់ណាគ្រប់មិនថាផ្សែងផ្សែងពុលនៃបរិយាកាសនិងធូលីដីណាការពារបានល្អមែនទែនពីព្រោះមាន SPF 50វាមាន broad spectrum មួយទៅគឺនៅក្នុង sun block នេះគឺវាការពារគ្រប់គ្រប់មុខអស់ហើយអញ្ចឹងអត់មានបារម្ភទៀតទេបាទយកមកឈុតផ្សេងចន្ទថាអូនសុំបើនៅពេញសុំលេខទូរស័ព្ទទីតាំងក្នុងការ live ហ្នឹងក៏បានដែរឬក៏ថាចូលចូល Facebook ខ្ញុំកំពុងត live ហ្នឹងក៏បានដែរណាសុំលេខទូរស័ព្ទនិងទីតាំងហើយអ្នកនៅភ្នំពេញអីវ៉ាន់ដល់ដៃចាប់បងលុយហើយសម្រាប់អ្នកដែលនៅខេត្ត chat ចូល page ហ្នឹងមកក្រុមការងារខ្ញុំនឹងប្រាប់ពីរបៀបវេលុយជៀសវាងវេលុយខុស OK អត់តមានសាប៊ូលាងមុខទេទៅ foam លាងមុខសាប៊ូលាងមុខនោះគឺអត់តមានទេទៅកំពុងតាខ្ញុំកំពុងតែរករូបមន្តណាដែលល្អស័ក្តិសមសម្រាប់បងប្អូនប្រជាជនខ្មែរយើងដែលស្រុកយើងក្តៅនេះហើយអឺព្យាយាមរករូបមន្តល្អហើយអាចបងប្អូនអាចឲ្យបងប្អូនប្រើកាន់ឆ្នាំហើយហើយមានតម្លៃសមរម្យហ្នឹងហើយ016ទីតាំងកំពត OK បងឲ្យជួយ chat ចូល page បងណាជួយ chat ចូល page ទៅមានក្រុមការងារខ្ញុំក៏ប្រាប់បងពីរបៀបវេលុយណាអឺបងប្អូននៅខេត្តសូម chat ចូល page ទៅហើយក៏មកវេលុយវេលុយឲ្យ screenshot chat ចូល page វិញអញ្ចឹងស្អែកគេនិយាយប្រហែលផ្ញើដល់បងប្អូនណា OK ជាថ្មីម្ដងទៀតសម្រាប់បងប្អូនដែលមានបញ្ហាស្បែកមុខមិនថាមានមុខមុនគ្រប់ប្រភេទមុនមុនខ្ទុះមុនតូចមុនធំមុនក្បាលខ្មៅមុនសាច់មុនកាមគ្រប់ប្រភេទមុនទាំងអស់ជាពិសេសក្មេងៗចតុងចតុងអឺ6 7 8 10គាត់កំពុងតែពេញវ័យគាត់ឡើងមុនពេញវ័យហ្នឹងណាល្អមែនតើពីព្រោះក្មួយក្មួយខ្ញុំ6 7 10ហ្នឹងឯង6 7 10ហ្នឹងឯងគាត់ពេញវ័យហើយគាត់ឡើងមុនពេញវ័យហ្នឹងខ្ញុំឲ្យខ្ញុំឲ្យមើលមុខខ្ញុំឲ្យមើលមុខក្មួយខ្ញុំគាត់ធម្មតាមុខពេញវ័យវាវាមិននេះហ្មងទេ អឺ ក្មេងខ្លះក៏កើតច្រើនក្មេងខ្លះក៏កើតតិចចឹងណានេះប្រហែលបាន10ថ្ងៃមួយអាទិត្យហើយថតម្ដងទៀតតើសម្រាប់បងប្អូនដែលមានបញ្ហាស្បែកមុខដូចខ្ញុំរៀបរាប់ខាងដើមអញ្ចឹងអ្នកដែលមានបញ្ហាស្បែកមុខមិនថាមុខមុនគ្រប់ប្រភេទមុនទាំងអស់បងប្អូនដែលមានមុខខ្មៅស្អាប់មុខអាចរុយមុខជាំមិនថាជាំជាំតិចឬក៏ជាំច្រើនជាំខ្មៅឬក៏ជាំក្រហមមុខសរសៃក្រហមមុខជ្រឿជ្រួញមុខសោះជីវជាតិគ្មានជាតិទឹកនៅលើមុខបងប្អូនកុំភ្លេច HE Night Cream ជាផលិតផលព្យាបាលថែរក្សានិងបំពន់ចិញ្ចឹមស្បែកមុខយើងបានយ៉ាងល្អជាពិសេសវាគេហៅថា moisturizer ផ្ដល់ជាសំណើមដល់ស្បែកមុខយើងបានល្អមែនទែន Night Cream របស់ខ្ញុំនេះខ្ញុំនិយាយមែនបញ្ជាក់ជូនដដែលដដែលអញ្ចឹងបើអត់ល្អខ្ញុំមិនយកមកលក់ទេបើអត់ល្អខ្ញុំមិនយកមកលក់ទេបើខ្ញុំចេះយកផលិតផលយកមកលក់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 មិនមែនសម្រាប់ឡើង5ឆ្នាំឡើងគេចង់ភ្លេចហើយទើបខ្ញុំនឹកឃើញយកមកលក់ទេតែដោយសារតែខ្ញុំទៅជួបផលិតផលហ្នឹងវាល្អល្អពេកបើខ្ញុំមិនយកមកលក់គឺវាស្ដាយយកមកលក់គឺស្ដាយអញ្ចឹងគាត់ថាលក់ដល់របស់ល្អទោះបីពីដំបូងទៅគេមិនសូវស្គាល់បើមានអ្នកប្រើអតិថិជនពីតិចទៅច្រើនអញ្ចឹងគឺជឿជាក់ថាបងប្អូនខ្ញុំបានទិញពីដំបូងទៅដឹងថាខ្ញុំជឿជាក់មកដឹងថាត្រូវចិត្តហើយសុខចិត្តសំពីតិចទៅច្រើនហើយការនឹងផ្សព្វផ្សាយមិនមែនខ្ញុំផ្សព្វផ្សាយតាមខ្ញុំ live ហ្នឹងទេពេលដែលបងប្អូនប្រើត្រូវច្បាស់ជាគាត់ប្រាប់តៗគ្នាខ្ញុំជឿជាក់លើផលិតផលខ្លួនឯងចឹងបានខ្ញុំចេញយកមកលក់អាហ្នឹងមិនមែនជាប្រភេទម្សៅអូនគឺជាប្រភេទគ្រីមណាផលិតផលមានច្រើនមួយជាឡេមួយជាគ្រីមឡេគ្រីមខុសគ្នាបងប្អូនណាអត់ដូចគ្នាណាសាច់ឡេផ្សេងសាច់គ្រីមផ្សេងរបស់ខ្ញុំគឺជាសាច់គ្រីម night cream ហើយក៏មិនមែនជាសាច់ម្សៅដែរវាជា night cream ផលិតផលរបស់ប្រទេសថៃ100%ផលិតផលរបស់ប្រទេសថៃ100%ប៉ុន្តែផលិតផលប្រទេសថៃគឺខ្ញុំកំងយកមកអាល្អអា high quality អា premium ណាបាទសម្រាប់យកមកសម្រាប់ឲ្យបងប្អូនប្រើប្រើដោយសុវត្ថិភាពពីព្រោះវាមានជាតិកាត់ជាតិបកជាតិ steroid ជាតិបារ៉តដើម្បីធ្វើឲ្យកាត់មុខបងប្អូនឆាប់ស្អាតទេពេលខ្ញុំបញ្ជាក់ជូនចឹងផលិតផលរបស់ខ្ញុំនេះគឺអាចឲ្យបងប្អូនប្រើបានកាន់ឆ្នាំប្រើបានកាន់ឆ្នាំមិនមែនស្អាតលាបគ្រីស្អាតមួយខែពីរបីខែហើយមុខចាប់ដើមអឺទៅចាប់ដើមក្រហមចាប់ដើមស្ដើងចាប់ដើមនេះថាយើងមើលមុខខ្លួនយើងមានអារម្មណ៍ថាមុខយើងវាអត់សូវមានសុខភាពល្អមើលមុខអ្នកលក់ស្អាតរបស់គេដែរបាទមុខខ្ញុំណាខ្ញុំធានាខ្ញុំធានាគឺខ្ញុំបានប្រើផលិតផលហ្នឹងពិត1លានភាគរយយកខ្ញុំទៅផលិតស្បែកមុខដល់ណាក៏ខ្ញុំហ៊ានទៅដែរថាស្បែកមុខខ្ញុំពិតជាបានប្រើអាហ្នឹងមែន OK អត្ថប្រយោជន៍សម្រាប់ night cream ខ្ញុំបានបញ្ជាក់ជូនហើយឥឡូវចូលដល់ sun block គឺជាប្រភេទឡេណាគឺជាប្រភេទឡេការពារកម្ដៅថ្ងៃពេលបងប្អូនលេបទៅចូលលើផ្ទៃមុខទៅវាចូលទៅផ្ទៃមុខអស់ហ្មងវាអត់មាននៅនិយាយទៅវាអត់សវាអត់លេបទៅសមុខយើងសបើសម្រាប់មនុស្សស្រី OK តែបើសម្រាប់ថាមនុស្សប្រុសដូចខ្ញុំអញ្ចឹងបងប្អូនប្រុសខ្ញុំជឿជាក់ថាគាត់ទៅធ្វើការឬក៏គាត់ទៅរៀនអីចឹងទៅបើគាត់លាបឡេការពារកម្ដៅថ្ងៃណារៀងសអញ្ចឹងអ្នកខ្លះក៏អត់សូវចូលចិត្តសតែអ្នកខ្លះក៏គាត់ចូលចិត្តសទៅតែបើសម្រាប់ខ្លួនខ្ញុំហើយខ្ញុំយល់ចិត្តថាបងប្អូនប្រុសមួយចំនួនគាត់ច្បាស់ជាអត់សូវចូលចិត្តសឯងគាត់ចូលចិត្តឡេការពារកម្ដៅថ្ងៃណាលាបចូលទៅវាចូលស្បែកអស់ហ่ะវាចូលមុខអស់ហើយវាអត់សវាអត់ចំពុះវាអត់បតាវាអត់កកដូចយើងផាត់ម្សៅផាត់ដូចយើងអឺដូចយើងលាបលាបរណាំស្អីម្សៅស្អាតណាអត់ទេមួយឈុត30ដុល្លារមួយឈុត30ដុល្លារអូថ្ងៃនេះគឺជាថ្ងៃ promotion ចុងក្រោយអូនណាគឺជាថ្ងៃ promotion ចុងក្រោយបងចុះសល់25ដុល្លារហើយ free សេវាដឹកជញ្ជូន25ខេត្តក្រុងថ្ងៃស្អែកចាប់ពីថ្ងៃស្អែកទៅមួយឈុត30ដុល្លារដាច់ថ្លៃហើយសេវាដឹកជញ្ជូនគិតតាមចិត្តឆ្ងាយពីព្រោះតាំងថ្ងៃខ្ញុំ live មកខ្ញុំ live គឺគ្រប់ហើយថ្ងៃនេះខ្ញុំបញ្ជាក់ជូនថា promotion គឺ5ថ្ងៃមាន5ថ្ងៃអញ្ចឹងថ្ងៃនេះជាថ្ងៃទី5ហើយចុងក្រោយមួយឈុត30ដុល្លារចុះសល់25 free សេវាដល់25ខេត្តក្រុងអញ្ចឹងចាប់ពីថ្ងៃស្អែកទៅបងប្អូនមួយឈុត30ដុល្លារណាហើយសេវាដឹកជញ្ជូនគិតតាមចិត្តឆ្ងាយតោះសម្រាប់បងប្អូននៅភ្នំពេញតម្លាក់លេខទូរស័ព្ទទីតាំងការ live បានឬក៏បើអត់ចង់ទិញនៅក្នុង live បងប្អូនអាច chat ចូល page បានដែរតែមែនពីច្រើនបងប្អូនយើងគាត់ចូលចិត្ត chat ចូល page អ្នកនៅភ្នំពេញគាត់ chat ចូល page គាត់អត់សូវតម្លាក់លេខនៅក្នុង live ទេតែអត់អីបងប្អូនទិញតាមណាក៏បានដែរ chat ចូល page ក៏បានតម្លាក់លេខក្នុង live ក្នុង comment ក៏បានដែរអត់បញ្ហាបងណែហើយបងប្អូនបញ្ជាក់ជូនមួយទៀតអឺដូចខ្ញុំខ្ញុំកំពុងត live ហ្នឹងណាគឺខ្ញុំ live កាមេរ៉ាស៊ីនខ្ញុំអត់មានដាក់ filter ខ្ញុំមុខខ្ញុំអត់មានផាត់ម្សៅអត់មានតប់ម្សៅអីទេខ្ញុំលាបតានេះខ្ញុំលាបតា sun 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 block នេះមួយគត់ខ្ញុំលាបតា sun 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 block នេះមួយគត់គឺស្បែកមុខខ្ញុំប៉ុណ្្នឹង ឥឡូវបើកុំឲ្យបងប្អូនថាខ្ញុំផាត់ម្សៅខ្ញុំជូតឲ្យមើលកុំឲ្យថាអូយមកតែលក់អត់ដាក់ filter មែនតែរកផាត់ម្សៅទៅនេះមួយឈុតមានប្រហែលមុខមួយឈុតនោះមានពីរមុខហ្នឹងអូននិយាយទៅប្រើតែពីរមុខនោះគឺគ្រប់គ្រាន់សម្រាប់ស្បែកមុខហ្មងនិយាយទៅពីរមុខគឺគ្រប់គ្រាន់មកធ្វើឲ្យយើងស្អាតបានពីព្រោះមុខខ្ញុំហ្មងឯងខ្ញុំទៅប្រើទេខ្ញុំប្រើតែមីពុកឡានិយាយងាប់ទៅចប់ទៅខ្ញុំប្រើតែពីរមុខហ្នឹងគត់មុខខ្ញុំហ្មងឯងខ្ញុំប្រើតែពីរមុខហ្នឹងគត់ណាយើងប្រើហ្វោមប្រើសាប៊ូធម្មតាហើយយប់ឡើងមុនចូលផ្ទះលាបតា night cream ហ្នឹងហើយព្រលឹមឡើងមុនចេញទៅក្រៅលាបតា sunblock ហ្នឹងប៉ុណ្ណឹងគ្រប់គ្រាន់លឿនលឿនងាយងាយឆាប់បានទៅក្រៅឆាប់បានទៅធ្វើការឆាប់បានទៅរៀនហើយមុនចូលគេងឆាប់បានគេងអត់មាននៅច្រើនមុខទេបាទនេះខ្ញុំយកពីឈុតថែមទៀតបងទីតាំងដដែលសុភ័ក្រ OK ណសង្ស័យប្រើហើយសង្ស័យប្រើហើយជាប់ចិត្តហ្មងទីខ្ញុំថាអញ្ចឹងខ្ញុំនិយាយមែនខ្ញុំខ្ញុំអត់ជឿជាក់ខ្លួនឯងក្នុងការ live ថាអូខ្ញុំខ្ញុំឧទាហរណ៍ថាថាអើតាចិត្តទុកថាគេស្គាល់ឬក៏អីចឹងណា live ខ្ញុំតែមានគេទិញខ្ញុំអត់ជឿជាក់ខ្លួនឯងបែបហ្នឹងឯងខ្ញុំជឿជាក់ថាខ្ញុំចេញយកមកលក់នេះចេញមកក្នុង live នេះគឺខ្ញុំជឿជាក់លើផលិតផលខ្ញុំថាវាល្អខ្ញុំជឿជាក់ថាវាល្អពេលដែលបងប្អូនទិញខ្ញុំគិតថាមិនបងប្អូនទិញច្រើនក៏បានដែរម្នាក់ពីម្នាក់គាត់បានទិញហើយគាត់ខ្ញុំជឿជាក់ថាគាត់ច្បាស់ជាពេញចិត្តហើយគាត់នឹងណែនាំអ្នកក្បែរខ្លួនគាត់មុនគេដែលទិញខ្ញុំជឿជាក់អញ្ចឹងខ្ញុំអត់ជឿជាក់នៅក្នុងការ live ដែលបងប្អូនចូលនេះមកទិញដូចថាសន្ទ្រុបមកទិញដោយសារអ្នកអ្នកលក់ដោយសារខ្ញុំណាអត់ទេណាខ្ញុំអត់ជឿជាក់អញ្ចឹងឯងគាត់ថា live ជា platform មួយខ្ញុំចាត់ទុកថាជាការផ្សព្វផ្សាយឲ្យបងប្អូនស្គាល់ហ្នឹងសិននេះហ្នឹងហើយហើយឲ្យបងប្អូនមើលសិនចុះបងប្អូនអត់ជឿជាក់មិនតន់ទិញក៏បានដែរអញ្ចឹងចាំបងប្អូនមើលតិចទៀតតែបើចាំមើលតិចទៀតគឺដូចខ្ញុំប្រាប់ចឹងគឺលែងបបោសិនណាបើឈុត30ដុល្លារពេញថ្លៃហើយគិតសេវាដឹកជញ្ជូនចិត្តឆ្ងាយអញ្ចឹងខ្ញុំបបោសិនរយៈពេល5ថ្ងៃគឺគ្រប់គ្រាន់ហើយអញ្ចឹងបងប្អូនដែលទិញមុនគឺគាត់ហេបានបបោសិនដូចបងសុភ័ក្រនេះគាត់យកពីឈុតថែមទៀតទេតោះ OK ថ្ងៃហ្នឹង promotion ចុងក្រោយណាបងប្អូនដូចខ្ញុំថាអញ្ចឹងខុសគ្នា5ដុល្លារមែន5ដុល្លារច្រើនដែរសម្រាប់ខ្ញុំ5ដុល្លារច្រើនខ្ញុំញ៉ាំបាយថ្ងៃបើខ្ញុំការខ្ញុំការខ្ញុំទៅរៀនណាការខ្ញុំរៀនបាយថ្ងៃបានពីរពេលមួយពេលថា10000ចុះចាក់សាំងម៉ូតូបានច្រើនដែរ5លីត្រពីមុខនឹងល្មមហើយសម្រាប់មនុស្សខ្ជិលដូចខ្ញុំមែនតាសិនណាខ្ញុំខ្ជិលហើយណាខ្ញុំខ្ជិលហើយណាលាបពីមុខនឹងគ្រប់គ្រាន់មុនចូលគេងលុបមុខវាស្អាតលាបអានេះលាបឆាច់ឆាច់ឆាច់ហើយមិនលាបច្រើនទៀតលាបតែតិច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 ល្មមល្មមមកសក់មុខហើយហើយបងស្អាតមិនចេះចាស់នេះអូនអត់ចេះចាស់មិនលាបដោយសារនេះខ្ញុំនិយាយមែនកាលពីមុខខ្ញុំមុនខ្ញុំប្រើហ្នឹងក៏ខ្ញុំអត់អត់មានសមត់រលោងហ្នឹងដែរគាត់ថាខ្ញុំវាមនុស្សសហើយប៉ុន្តែមុខវាអត់បានម៉ត់រលោងអញ្ចឹងណាមុខខ្ញុំវារុនញើសធំធំវាមានស្នាមតិចតួចវាអីចឹងទៅមួយឈុតប៉ុន្មានទៅចោលបាទបងមួយឈុត30ដុល្លារបងថ្ងៃហ្នឹងគឺជាថ្ងៃដែលខ្ញុំ promotion ចុងក្រោយមួយឈុត30ដុល្លារ promotion ចុះសល់25ដុល្លារចុះសល់25ដុល្លារហើយ free សេវាដឹកជញ្ជូន25ខែក្រុងចាប់ពីថ្ងៃស្អែកទៅមួយឈុត30ដុល្លារពេញថ្លៃហើយសេវាដឹកជញ្ជូនគិតតាមចិត្តឆ្ងាយ OK បងហើយបងមកក្រោយគេប្រហែលជាបងអត់ទាន់ដឹងអត្ថប្រយោជន៍ OK ខ្ញុំនិយាយម្ដងទៀតសម្រាប់បងប្អូនណាដែលមានមុខមុនណាមិនថាមុនតូចមុនធំមុនផ្ទុះមុខលមាស់មុខរោលគ្រប់ប្រភេទមុនទាំងអស់មុនកប់មុនសាច់មុនក្បាលខ្មៅជាពិសេសបងប្អូនដែលមានទើបពេញវ័យជំទង់ណាគាត់គាត់ជំទង់ពេញវ័យហើយឡើងមុនណាគឺស័ក្តិសមបំផុតណាស័ក្តិសមបំផុតបន្តមកប៉ុណ្្នឹងហើយសម្រាប់បងប្អូនដែលមានមុខមុខខ្មៅស្អាតមុខអាចរុយមុខជាំមិនថាជាំក្រហមឬក៏ជាំខ្មៅប្រមាក់ខ្ញុំជាំខ្មៅអមខ្ញុំជាំក្រហមអមខ្ញុំជាំក្រហមដោយសារអីគាត់ជាមនុស្ស make up រាល់ថ្ងៃទៅពេលគាត់ make up គាត់ផាត់ម្សៅរាល់ថ្ងៃគាត់ណានឹងស្រាប់ហើយម្សៅម្សៅវាស៊ីមុខយកម្សៅផាត់ណាអញ្ចឹងវាធ្វើឲ្យជាំគាត់ជាំក្រហមឯនេះតែគាត់ប្រើអាហ្នឹងណាគាត់ប្រើឲ្យគាត់បាត់ជាំច្រើនណាស់រាល់ថ្ងៃនេះដូចខ្ញុំបញ្ជាក់ជូនសិនអឺសម្រាប់តែមានស្បែកមុខជាំជាំខ្មៅឬក៏ជាំក្រហមក៏ដោយដូចខ្ញុំប្រាប់អញ្ចឹងណាជាំយូរឆ្នាំឬក៏ជាំថ្មីថ្មីក៏ដោយផលិតផលរបស់ខ្ញុំនេះគឺព្យាបាលមុខសន្សឹមសន្សឹមយកមួយឈុតស្អែកវេលុយបានអត់ខ្លាចផុត promotion អញ្ចឹងអូន chat ចូល page ទៅហើយអូន chat ចូល page ប្រាប់គេថាខ្ញុំយកមួយឈុតហើយតម្លៃទូរស័ព្ទក្នុង page ក្នុងក្នុងក្នុង Facebook ខ្ញុំពង live ហ្នឹងទៅអញ្ចឹងអូនជាប់ promotion ថ្ងៃហ្នឹងហើយពីព្រោះបានដាក់ទូរស័ព្ទបានដាក់លេខទូរស័ព្ទថ្ងៃហ្នឹងតែអូនដាក់ថ្ងៃស្អែកអាហ្នឹងអត់បាន promotion ហ្នឹងអ្នកមកទិញថ្ងៃស្អែកណាបើអូនដាក់លេខទូរស័ព្ទយប់ហ្នឹងអាហ្នឹងមានថាជាប់ promotion យប់ហ្នឹងហើយ OK ម្ដងទៀតសម្រាប់បងប្អូនដែលមានមុខជាំណាជាំក្រហមជាំខ្មៅក៏ដោយអាចរុយអីហ្នឹងគឺផលិតផលរបស់ខ្ញុំខ្ញុំបញ្ជាក់ជូនព្យាចាព្យាបាលតាមដំណើរដោយសារតែផលិតផលរបស់ខ្ញុំអត់មានជាតិកាត់ជាតិបកជាតិបារ៉ុតជាតិស្តេរ៉យដែលធ្វើឲ្យកាត់ មុខបងប្អូនឲ្យឆាប់សឲ្យឆាប់បាត់ទាំងអស់ហ្នឹងទេប៉ុន្តែវាព្យាបាលតាមដំណើរតាមដំណើរកោសិកាស្បែកយើងទទួលបានតាមដំណើរកោសិកាស្បែកយើងវិវត្តពីព្រោះវាជាផលិតផលដែលបំពន់និងចិញ្ចឹមស្បែកមុខអញ្ចឹងវាទៅជួសជុលកោសិកាយើងតាមដំណើរវាអត់មានលឿនធ្វើឲ្យបងប្អូនលឿនស្អាតអូប្រើជាពិសេសនៅមុខចំមុខអាចលុយហ្នឹងណាប្រើបាន4 10ថ្ងៃឬក៏មួយអាទិត្យពីរអាទិត្យអីចង់បាត់ជាប់ហ្មងអត់ទេផលិតផលអត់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 មានធម៌ពលអត់ថ្នាក់ហ្នឹងទេបងត្រូវការពេលវេលាហ្នឹងខ្ញុំជំរាបជូនខ្ញុំជំរាបជូនតាមត្រង់ហ្មងណាជំរាបជូនតាមត្រង់បងត្រូវការពេលវេលាក្នុងការលាបតែគាត់ថាបងលាបពី10ថ្ងៃទៅមួយអាទិត្យឬក៏កន្លះខែបងចាប់ផ្ដើមឃើញមុខបងប្លែកចាប់ផ្ដើមឃើញប្លែកចាប់ផ្ដើមឃើញសឃើញភ្លឺទៅបីមុខយើងអឺជាប់ហ្នឹងវាច្រាស់ម្ដងបន្តិចបន្តិចដល់តែវាចាប់ផ្ដើមធ្វើឲ្យសាច់មុខយើងគេហៅថាមានជីវជាតិមានអាជីរស់ហ្នឹងហើយតោះអញ្ចឹងបងប្អូនអ្នកដែលមានបញ្ហាស្បែកមុខទាំងអស់ហ្នឹងគឺ HE ដៃគឺគឺស័ក្តិសមបំផុតណាpromotion ថ្ងៃចុងក្រោយមួយឈុត30ដុល្លារបញ្ចុះសល់25 free សេវាដឹក25ខេត្តក្រុងថ្ងៃស្អែក30ដុល្លារពេញថ្លៃណាថ្ងៃស្អែក30ដុល្លារពេញថ្លៃសេវាដឹកជញ្ជូនគិតតាមចិត្តឆ្ងាយអញ្ចឹង promotion ផុតត្រឹមយប់ហ្នឹងណាបងប្អូនបើដាក់លេខទាំងអត់ទាន់ទេថ្ងៃក្រោយនឹកឃើញចង់ទិញបងប្អូនអ្នកទៅទិញមុនមុនគាត់ប្រើហើយគាត់ត្រូវស្អាតហើយគាត់នាំគ្នាមក feedback អូឃើញថាអូពិតជាត្រូវមែនចង់ទិញទិញគឺបានមកជុត30អត់បាន25ទេគឺមកជុត25ផុតត្រឹមយប់ហ្នឹងហើយណាបងប្អូនតោះចាបងអូនបងអរគុណច្រើនដែលបានយកចិត្តអតិថិជនបាទបងអត់បញ្ហាបងពីព្រោះខ្ញុំយកចិត្តអតិថិជនតែប្រើដាក់ក្នុងចិត្តខ្លួនឯងពីព្រោះខ្ញុំពេលដែលខ្ញុំចង់ទិញផលិតផលអីមួយចង់ប្រើផលិតផលអីមួយយកមកប្រើក៏ខ្ញុំគិតដែរថាគឺខ្ញុំត្រូវការផលិតផលណាដែលប្រើត្រូវតែយើងទិញទៅយកមកលាបមុខគឺត្រូវហើយមិនត្រឹមតែត្រូវទេគឺវាអត់ធ្វើឲ្យយើងខូចមុខអាចធ្វើឲ្យយើងប្រើកាន់ឆ្នាំពីព្រោះមុខរបស់យើងត្រូវការលាបលាបអាលេពេលយប់ហើយនឹងអាការពារកម្ដៅថ្ងៃហ្នឹងជាប្រចាំអត់មានមួយថ្ងៃណាអើបើថាថ្ងៃណាយើងខ្ជិលអីហ្នឹងខានមួយថ្ងៃអីចឹងឬក៏ពីរថ្ងៃ OK វាអត់បញ្ហាប៉ុន្តែមុខយើងគឺត្រូវតែប្រើជាប្រចាំគេថារាល់ថ្ងៃដូចញ៉ាំបាយចឹងមនុស្សយើងត្រូវការញ៉ាំបាយស្បែកយើងក៏ត្រូវការជីវជាតិត្រូវការជាតិទឹកជាសំណើមដែរអញ្ចឹងអាឡេលាបយប់អាការពារកម្ដៅថ្ងៃគឺត្រូវតែប្រើជានិច្ចអញ្ចឹងរបស់ដែលយើងត្រូវប្រើរាល់ថ្ងៃនេះបើសិនជាវាអត់ល្អវាមានសារធាតុគីមីវាមានសារធាតុជាតិកាត់ជាតិបកជាតិបដជាតិ steroid ដែលធ្វើឲ្យខូចមុខសួរថាដែលយើងលាបពីមួយថ្ងៃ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 ទៅនេះយើងមានអារម្មណ៍ថាម៉េចមុខយើងអនាគតទៅទៅជាយ៉ាងណាអញ្ចឹងអត់ទេយកចិត្តអតិថិជនទើបខ្ញុំនេះផលិតផលនេះដែលខ្ញុំទើបមកឃើញនេះដែលខ្ញុំនិយាយទៅដែលខ្ញុំប្រើផ្ទាល់គឺជាផលិតផលនោះវាល្អពិតមែនវាអត់និយាយទៅវាគ្រាន់តែជាផលិតផលដែលវាជាផលិតផលដែលដែលថែរក្សាឲ្យនឹងបំពន់ចិញ្ចឹមស្បែកមុខយើងណាវាអត់បខំឲ្យយើងស្អាតលឿនណាគឺតាមដំណើរតែយើងអាចប្រើបានយូរឆ្នាំប្រើយូរឆ្នាំទៅមុខចាបងអូន OK សូមណែនាំពីរបៀបប្រើផង OK បងរបៀបប្រើសម្រាប់អានេះអានេះគឺជា night cream បានន័យថាលាបពេលយប់មុនចូលគេងមុនបងចូលគេងដល់ណាបងលុបមុខមួយសាប៊ូឬក៏ foam លាងមុខដែលបងប្រើជាប្រចាំថ្ងៃហ្នឹងធម្មតាទៅស្អាតហើយជូតមុខឲ្យស្អាតហើយមួយទៀតបងវិធីមួយទៀតពេលដែលយើងជូតមុខកសែងគឺត្រូវតែស្អាតជានិច្ចកសែងជូតមុខយើងណាអាហ្នឹងក៏សំខាន់ដែរកសែងជូតមុខយើងត្រូវតែស្អាតជានិច្ចហើយយើងជូតមុខយើងផ្ដិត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 ណាជូតមុខណាអត់មានថាកសែងជូតមុខយកមកធ្វើអញ្ចឹងអាហ្នឹងមុខយើងវាអត់អីគ្រាន់តែវាមុខយើងវាឆាប់គេហៅថាឆាប់ជ្រួញមុខឆាប់ជ្រួញហើយអ្នកដែលមានមុខស្ដើងស្ដើងទៀតស្បែកស្ដើងទៀតបើយើងមួយថ្ងៃមួយថ្ងៃគេតែជូតមុខយកកសែងមកលុញលុញលុញអញ្ចឹងស្ដើងស្ដើងហើយអាចទៅជាក្រហមជាប់អញ្ចឹងកសែងជូតមុខរបស់ប្រើប្រាស់ក៏សំខាន់ដែរលើស្បែកមុខយើងវាជួយគ្នាទៅមកទៅមកអញ្ចឹងណាអញ្ចឹងអានេះបងលុបមុខឲ្យស្អាតហើយបងលាបទៅមុនចូលគេងលាបពេលយប់លុបមុខឲ្យស្អាតហើយជូតមុខស្អាតហើយបងលាបពេញមុខមកហើយមិនលាបច្រើនទេមិនលាបច្រើនទេបងផលិតផលរបស់ខ្ញុំនេះអានេះគឺវាបងលាបទីល្មមគឺវាអាចបំពស្បែកគេថាវាសមាមាត្រនឹងស្បែកមុខបងហើយមិនបាច់បំពោកឲ្យឃើញសស្គូសណែនតាន់តាប់លើផ្ទៃមុខឆាប់ឆោឆាប់ឆាប់អត់ទេអត់ប្រយោជន៍ទេបងលាបតែល្មមតិចតិចតិចលើផ្ទៃមុខឲ្យញីដូចថាយើងអស់ម៉ាសាតិចតិចពេញមុខទៅគ្រប់គ្រាន់ចូលគេងងាយងាយស្រួលស្រួលលាបតាមលាបតាមមួយហ្នឹងគឺគ្រប់គ្រាន់ចូលគេងស្អែកលំឡើងមុខលុបមុខក្រោកមកលាប sunblock លុបមុខលាបមុខឲ្យស្អាតហើយលាប sunblock តាមមុខហ្នឹងគ្រប់គ្រាន់ដើរចេញក្រៅធម្មតាបងអើយបងយកតែលែយកបានអត់បានណាតែបងអូនយកពីរយកពីរទៅមាន promotion ដូចគ្នា30ដុល្លារសល់25 free សម្រាប់នឹងជួប25ខេត្តក្រុងអញ្ចឹងតែវាផុតផុតយប់ហ្នឹងណាបងអូនយកថ្ងៃហ្នឹងយកឥឡូវហ្នឹងបាន promotion 25ដុល្លារហើយ free សម្រាប់25ខេត្តក្រុងប៉ុន្តែបើសិនជាថ្ងៃស្អែកទៅគឺ30ដុល្លារពេញថ្លៃណាបងប្អូន 30ដុល្លារពេញថ្លៃ។